អំថ្ងៃនឹងចាក់លេខអីល្អលេខលោកតាឲ្យចាក់លេខអីដែរលេខលោកតាឲ្យលេខលោកតាឲ្យកត់ភ្លាមហាឡាលោកតេលេខលោកតាតែមកធ្វើស្អីណែនតាតាពេញកត់នឹងលោកតាមិនដែលឲ្យលោតឆ្នេកទេដល់ពេលសំគួរចាំជួបគ្នានៅថ្ងៃសិលក្រោយថ្ងៃ14កើតខែ9អូយលេខចាំបានហើយថ្ងៃនេះបានជួបល្អណាស់ញោមហើយជួបគ្នាថ្ងៃក្រោយណែស្ដាប់តាទៅណាអានឹងឈប់អូអូខេណាបោះលែងធូរសតែថៃមិនមានភូដៃលោកតាលោកតាឲ្យលេខឆុត2 3ដងហើយជាពេលឯងក៏ដឹងចាក់ហើយដកដៃចាក់ហើយដកដៃមកវាលេងទៀតហើយខំឲ្យមកកំដរសពបាយចំណប់ភីធ្វើចរិតមករយអញ្ចឹងទៅកោចថាមិនចាក់ទៀតទៅអីគេងតាលោកតាជឿថាលោកតាឈប់ដល់ថ្នាក់នឹងផងអីអើយទៅដេកចែកប្រាប់ចាស់ដល់ហើយថាកុំឲ្យមានសង្ការរឿងទូលទេព្រះពុទ្ធអង្គទ្រង់បង្រៀនយើងថាកម្មណាវត្តិលោកាសត្វទាំងឡាយតែងតែប្រព្រឹត្តតាមកម្មញោមព្រិចក្មេងអត់បានតែទេតែតែចិត្តបបោះបងចៅអូនណាអញ្ចឹមមកអើគឺលោកតានោះអីហើយមានម៉ែគាត់ក៏ត្រឡប់មករកឯងហើយឯងមិនសាគិតមើលច្បាស់សិនទេអីលោកតាហើយហៅធ្វើស្អីចាំកណាផងអើណាជើកនេះទឹកចិត្តលិចទុកហើយលោកតាលោកតាយកផាត់អូតាកណាជួយលើកថាខ្ញុំមកអាចដោត30លានរបស់ឯងទៅអត់ដឹងក៏អត់ថាវាដូវឯតាយល់សពមានគេមកប្រាប់ថាលេខឆ្នោតនៅក្រំដើមឈើធំដែលនៅក្នុងមឈូកយល់សពថាមានមនុស្សប្រវៃ8នេះ8ហើយយកស្អីបាន8បាយកន្លែងណា1 8 8 1យើងចាក់8 8ត្រឡប់ឲ្យយើងផងលេខ8ខាងមុខទៅចេញនៅខាងក្រោយលេខ8ខាងមុខត្រឡប់ទៅខាងក្រោយដែរយើងខ្លាចឆ្លោះស៊ីអស់ពីអីនឹងចាយឆ្អាតឆ្អាតមើលលេខនឹងណាអូយប្រការភ្នែកមែនហ្នឹងមែនតាបើគុកគ្នាមានសតិណាសម្បត្តិគង់ទៅហូរមកទីបងថាអូននៅផ្ទះបងទៀតលេងបានហើយព្រោះមកបងថាអូនអពមង្គលអាប់អោនដល់វងតកូនតែចន្ទនាថាមកអូនដូចព្រាយដូចអាបក៏ដោយតែសម្រាប់បងអូនគឺជាទេពអប្សរា